ចាសសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តជាទីមេត្រីចាខណៈពេលនេះផងដែរនឹងខ្ញុំសូមលើកយកនៅអត្ថបទព័ត៌មានថ្មីមួយមកជម្រាបជូនពុកម៉ែបងប្អូននិងប្រិយមិត្តបានស្ដាប់និងទស្សនាកំសាន្តចាអត្ថបទថ្មីនេះគឺមានចំណងជើងថាក្រោយជោគជ័យឡាវហ្វ្រីយ៉ាជីសតៃសេរីចាឡានទំនើបឆ្លាស់គ្នាថែមទាំងមានអង្គរៈការពារទៀតចាភ្នំពេញ មួយរយៈក្រោយនេះឡាវហ្វ្រីយ៉ាកាន់តែមានប្រជាប្រិយភាពខ្លាំងជាងមុនដោយនាងបានបង្ហាញចាមុខនៅតាមកម្មវិធីទូរទស្សន៍ហើយពេលនេះនាងក៏កាន់តែជោគជ័យជាមួយនឹងចំនួនផ្ទាល់ខ្លួនផងដែរបើទោះបីជាពេលនេះនាងមិនបានជោគជ័យលើរឿងស្នេហាក៏ពិតមែនតែបច្ចុប្បន្ននាងកំពុងតែជោគជ័យយ៉ាងខ្លាំងជាមួយនឹងចំនួនលក់ផលិតផលតាម Facebook ដោយថ្មីៗនេះនាងបានទិញនៅរថយន្តមួយចាបន្ទាប់ទៀតសម្រាប់ចំនួនគឺ3គ្រឿងហើយសត្វតែជាសេរីឡានទំនើបទំនើបទៀតផងចាស់ស្ដែងបើទោះបីជារីយ៉ាចាមានឈ្មោះជាស្ត្រីមេម៉ាយតែនាងក៏បានតស៊ូយ៉ាងខ្លាំងរហូតមានជីវភាពហើយសោមានអ្វីៗគ្រប់យ៉ាងដែលខ្លួនឯងចង់បានជាពិសេសគឺឡានទំនើបដែលនាងទៅតែទិញថ្មីៗ ចាមានតម្លៃថ្លៃមិនណយនោះទេក្រោយឃើញនាងបង្ហោះចារូបភាពជាមួយនឹងឡានទំនើបរបស់ខ្លួនមកមានមហាជនជាច្រើនបានកោតសរសើរដល់រូបនាងដែលមានគំនិតអាចរកស៊ីដោយខ្លួនឯងចាបានជោគជ័យបែបនេះ ចាពុកម៉ែបងប្អូនជាទីគោរពនិងជាទីមេត្រីសម្រាប់អត្ថបទព័ត៌មានចាដែលពាក់ព័ន្ធជាមួយនឹង អ្នកនាងឡាវហ្វ្រីយ៉ាផងដែរក៏សូមបញ្ចប់ទៅត្រឹមប៉ុណ្ណឹងសូមអរគុណដល់ការតាមដានស្ដាប់និងទស្សនារបស់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាសូមប្រិយមិត្តជួយចុច Like Share Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននៅអត្ថបទព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃផងដែរសូមអរគុណសូមគោរពលា